ប្រហែលខ្ញុំសុំបិទឆាកត្រឹមនេះ ដោយសារតែឥឡូវខ្ញុំជួបនារី ត្រូវកាន់ដៃរួមផ្លូវកំដរ ទោះបីជាមានគេប្រាប់រឿងអតីតអ៊ូអាប់ នាងជាមនុស្សល្អមិនល្អ បច្ចុប្បន្នខ្ញុំសាងស្នេហ៍ស្មោះសរ មិនស្ដាយក្រោយឡើយដែលខ្ញុំរៀបការ។ កូនក្រមុំបងអើយ កូនក្រមុំបងអើយ អូនគ្រាន់តែជាមនុស្សស្រីម្នាក់ដែលសាមញ្ញធម្មតា ពេលសំទៀងផ្ទឹមឬចម្រៀងចងដៃពីរោះណាស់ ហេតុអ្វីបែរជាហូរទឹកនេត្រា? កូនក្រមុំបងអើយ កូនក្រមុំបងអើយ អូនមិនមែនជាមនុស្សស្រីល្អឥតខ្ចោះឬក៏អស្ចារ្យ តែខ្ញុំព្រមស្ម័គ្រចងចំណង5ប្រការ អរគុណម៉ាក់និងប៉ា ញញឹមហើយជូនពរកូន។ ផ្លូវជីវិតនេះខ្វែងខ្វាត់វ័យម្លេះ គ្មានភ្លើងស្តុបទេ ត្រជាក់ក្តៅយ៉ាងណាក៏ខ្ញុំត្រូវតែចេះមើលថែគ្នារៀងរៀងខ្លួន រស់នៅជាជីវិតគូ ទោះហត់នឿយតស៊ូ ក៏ត្រូវសណ្ដោងសំដូនថែរក្សាគ្នារហូតដល់កូន គឺចិត្តមិនអាចផ្លាស់ប្ដូរឡើយណា។ កូនក្រមុំបងអើយ កូនក្រមុំបងអើយ អូនគ្រាន់តែជាមនុស្សស្រីម្នាក់ដែលសាមញ្ញធម្មតា ពេលសំទៀងផ្ទឹមឬចម្រៀងចងដៃពីរោះណាស់ ហេតុអ្វីបែរជាហូរទឹកនេត្រា? កូនក្រមុំបងអើយ កូនក្រមុំបងអើយ អូនមិនមែនជាមនុស្សស្រីល្អឥតខ្ចោះឬក៏អស្ចារ្យ តែខ្ញុំព្រមស្ម័គ្រចងចំណង5ប្រការ អរគុណម៉ាក់និងប៉ា ញញឹមហើយជូនពរកូន។ ផ្លូវជីវិតនេះខ្វែងខ្វាត់វ័យម្លេះ គ្មានភ្លើងស្តុបទេ ត្រជាក់ក្តៅយ៉ាងណាក៏ខ្ញុំត្រូវតែចេះមើលថែគ្នារៀងរៀងខ្លួន រស់នៅជាជីវិតគូ ទោះហត់នឿយតស៊ូ ក៏ត្រូវសណ្ដោងសំដូនថែរក្សាគ្នារហូតដល់កូន គឺចិត្តមិនអាចផ្លាស់ប្ដូរឡើយណា។ កូនក្រមុំបងអើយ កូនក្រមុំបងអើយ អូនគ្រាន់តែជាមនុស្សស្រីម្នាក់ដែលសាមញ្ញធម្មតា ពេលសំទៀងផ្ទឹមឬចម្រៀងចងដៃពីរោះណាស់ ហេតុអ្វីបែរជាហូរទឹកនេត្រា? កូនក្រមុំបងអើយ កូនក្រមុំបងអើយ អូនមិនមែនជាមនុស្សស្រីល្អឥតខ្ចោះឬក៏អស្ចារ្យ តែខ្ញុំព្រមស្ម័គ្រចងចំណង5ប្រការ អរគុណម៉ាក់និងប៉ា ញញឹមហើយជូនពរកូន។ កូនក្រមុំបងអើយ កូនក្រមុំបងអើយ អូនគ្រាន់តែជាមនុស្សស្រីម្នាក់ដែលសាមញ្ញធម្មតា ពេលសំទៀងផ្ទឹមឬចម្រៀងចងដៃពីរោះណាស់ ហេតុអ្វីបែរជាហូរទឹកនេត្រា? កូនក្រមុំបងអើយ កូនក្រមុំបងអើយ អូនមិនមែនជាមនុស្សស្រីល្អឥតខ្ចោះឬក៏អស្ចារ្យ តែខ្ញុំព្រមស្ម័គ្រចងចំណង5ប្រការ អរគុណម៉ាក់និងប៉ា ញញឹមហើយជូនពរកូន។ ដើម្បីកុំឲ្យខកខានពីបទចម្រៀងថ្មីៗរបស់ផលិតកម្មរស្មីហង្សមាស សូមចូលទៅកាន់ Channel YouTube រស្មីហង្សមាស រួចអនុវត្តតាមវិធីខាងក្រោម។ សម្រាប់ទូរស័ព្ទដៃ សូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹង នោះលោកអ្នកនឹងឃើញពាក្យនៅលើអេក្រង់បញ្ជាក់ថា You get all notification។ សម្រាប់ Computer សូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹង នោះលោកអ្នកនឹងឃើញពាក្យបញ្ជាក់ថា You get occasional notification ជាការស្រេច។